ម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចេញវីដេអូនិយាយអំពីអត្ថប្រយោជន៍ស្លឹកឫស្សីខ្ញុំឧស្សាហ៍បានដាំញ៉ាំខ្លួនឯងតែមិនដែលបានចេញវីដេអូទេថ្ងៃនេះខ្ញុំចង់ចេញវីដេអូជូនដំណឹងដល់បងប្អូនថាស្លឹកឫស្សីពិតជាមានប្រយោជន៍ដូចអ្វីដែលគេបាននិយាយពីមុនមកពិតមែនជួយឲ្យឈឺឆ្អឹងឈឺឆ្អែងនិងជួយស្រកកលោបានទៀតផងថ្ងៃនេះខ្ញុំនិងប្អូនស្រីរបស់ខ្ញុំបានតបេះយកមកដាំជារៀងរាល់ថ្ងៃបេះហើយពួកខ្ញុំយកមកឆែកគ្នាម្នាក់ពីរបីកសៀវអស់ទើបតបេះទៀតហើយពួកខ្ញុំឧស្សាហ៍ញ៉ាំជារៀងរាល់ថ្ងៃវាជួយឲ្យបាត់ឈឺឆ្អឹងឈឺឆ្អែងវាជួយឲ្យស្រកគីឡូស្បែកស្អាតនិងសក់កញ្ចក់អីដុះបានល្អហើយបងអូនស្រីខ្ញុំគាត់ទៅចាប់ដើមញ៉ាំបានពីរបីដងតែប៉ុណ្ណោះតែសម្រាប់ខ្ញុំឧស្សាហ៍ញ៉ាំវាជាប្រចាំទៅហើយស្លឹកស្រីនេះពិតជាល្អមែនប៉ុន្តែដោយសារតែខ្ញុំមិនដែលបានចេញវីដេអូព្រោះខ្ញុំគិតថាបងប្អូនទាំងអស់គ្នាប្រហែលជាដឹងដូចជាខ្ញុំដឹងដែរមកទៅតែខ្ញុំមិនបានចេញវីដេអូតែពេលនេះក៏ចង់ជិញវីដេអូឲ្យបងប្អូនដែលគាត់អត់បានដឹងឲ្យគាត់ដឹងដូចជាខ្ញុំដែរហូបហើយស្រួលខ្លួនណាស់តែបច្ចៈកំហូបពេលយប់ដោយសារតែពេលយប់ធ្វើឲ្យយើងនឹងនោមច្រើនព្រោះឯសារវាចេញជាតិពុលច្រើនអញ្ចឹងហើយធ្វើឲ្យយើងនឹងនោមច្រើនអញ្ចឹងយោបល់ល្អគួរកុំញ៉ាំពេលយប់អីញ៉ាំពេលព្រឹកឬពេលថ្ងៃទើបធ្វើឲ្យយើងនឹងឯតែខ្ញុំមកតើព្រោះយើងនឹងបញ្ចេញជាតិពុលបានល្អហើយវាក៏ជួយឲ្យសះរបួសយើងមានរបួសមានអីក៏វាជួយឲ្យឆាប់ជាដែរដោយខ្ញុំជាដើមខ្ញុំថ្ងៃមុនទើបតែមានរបួសថ្មីថ្មីដោយសារតែដួលម៉ូតូអញ្ចឹងហើយខ្ញុំក៏សាញ៉ាំវាក៏ធ្វើឲ្យមករបស់ខ្ញុំឆាប់ជាដូចគ្នាអាឡូវីបាច់ឡើងមកកណ្ណោហើយបន្ទាប់ពីខ្ញុំលាងវារួចយកមកដាំបងប្អូនម្ដាយខ្ញុំគឺជាដៃដែលដួលម៉ូតូហើយមានស្នាមអញ្ចឹងហើយខ្ញុំក៏បានហូបឲ្យវាឆាប់សះមុខរបស់ផងដែរខ្ញុំបេះច្រើនប៉ុន្តែអត់ដាំទាំងអស់ទេយកមកទុកពាក់កណ្ដាលទុកច្រើនហើយលាងហើយដាំម្ដងបន្តិចម្ដងបន្តិចដាក់ហូបក្តៅក្តៅបញ្ជាក់បងប្អូនទាំងអស់គ្នាបើមិនចូលចិត្តក្លិនវាទេយើងអាចលាយស្លឹកតយចូលដោយសារស្លឹកតយវាបំបាត់ក្លិនបានច្រើនដែរឲ្យវាក្រអូបឈ្ងុយនិងលែងធំក្លិនដូចជាទឹកកបងទឹកកបងបងប្អូនក្លិនវាខ្ញុំបានទឹកកបងប៉ុន្តែពេលញ៉ាំក្តៅក្តៅទៅស្រួលញ៉ាំទេវាអត់មានឆ្អាបឬក៏មានក្លិនអីពិបាកលេបទេគ្រាន់តែក្លិនដូចជារៀងទឹកកបងសូមអភ័យទោសផងបងប្អូនព្រោះពេលបញ្ចូលសម្លេងនេះដោយសារតែរៀងជាកោនតិចចាក់ញ៉ាំក្តៅក្តៅបែបនេះគឺស្រួលញ៉ាំជាងយើងទុកឲ្យវាត្រជាក់អញ្ចឹងសម្រាប់វីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណដល់បងប្អូន
ងអស់គ្នាដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់សូមអរគុណជម្រាបលាកុំភ្លេចជួយ Subscribe ផងណាបងប្អូនអរគុណ